សម្លៀកបំពាក់សម្រាប់ថ្វាយបង្គំជាអំណោយរបស់អង្គការ Alta BC ដើម្បីអភិវឌ្ឍយុវជនដែលមានលោកតេសដារីជាតំណាងបានចែកជូនបងប្អូនខ្មែរអ៊ីស្លាមចំនួន500នាក់មកពីស្រុកកណ្ដៀងនិងក្រុងពោធិ៍សាត់ដែលពិធីនេះបានប្រារព្ធធ្វើនៅក្នុងបរិវេណវិហារអ៊ីស្លាមភូមិប្រឡាយធំឃុំវាលស្រុកកណ្ដៀងខេត្តពោធិ៍សាត់នារសៀលថ្ងៃទី19ខែកុម្ភៈឆ្នាំ2020លោករុនសារីអនុប្រធានមន្ទីរធម្មការនិងសាសនានិងលោកតេសដារីតំណាងអង្គការអាល់តាមីស៊ីដើម្បីអភិវឌ្ឍយុវជនបានថ្លែងជម្រាបជូនថាសម្លៀកបំពាក់សម្រាប់ថ្វាយបង្គំនេះគឺជាអំណោយរបស់មូលនិធិអាល់តាមីស៊ីម៉ាឡេយកមកចែកជូនបងប្អូនខ្មែរអ៊ីស្លាមចំនួន500នាក់មកពីស្រុកកណ្ដៀងនិងក្រុងពោធិ៍សាត់លោកបានថ្លែងថាអង្គការអាល់តាមីស៊ីដើម្បីអភិវឌ្ឍយុវជនមានសកម្មភាពបម្រើការងារមនុស្សធម៌ការងារអប់រំនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈសម្រាប់យុវជនគ្មានការងារធ្វើចាប់ពីអាយុ18ឆ្នាំឡើងទៅដើម្បីឲ្យពួកគេទទួលបាននៅមុខជំនាញដូចជាតមណ្ដាយអគិសនីបណ្ដាញទឹកម៉ាស៊ីនត្រជាក់ទូទឹកកកទូបោកខោអាវភាសាអង់គ្លេសនិងជំនាញកុំព្យូទ័រជាដើមលោកបានបញ្ជាក់យ៉ាងច្បាស់ថាក្រៅពីបញ្ចប់វគ្គសិក្ខាកាមមានការងារធ្វើមានកន្លែងស្នាក់នៅនិងមានអាហារហូបចុកពីពេលក្នុងមួយថ្ងៃថែមទៀតផងលោកសង្ឃឹមថាយុវជនដែលគ្មានការងារធ្វើទាំងអស់ដោយមិនប្រកាន់សាសនានោះឡើយសូមអញ្ជើញចុះឈ្មោះឲ្យបានឆាប់រហ័សតាមរយៈលោករុនសារីអនុប្រធានមន្ទីរធម្មការនិងសាសនាខេត្តនិងជាគណៈចលនាអ៊ីស្លាមខេត្តពោធិ៍សាត់លោកគឺគំនោអភិបាលរងស្រុកកណ្ដៀងនិងលោករុនសុភារិនប្រធានមន្ទីរធម្មការនិងសាសនាខេត្តពោធិ៍សាត់បានថ្លែងនៅអំណរគុណចំពោះអង្គការអាល់តាមីស៊ីដើម្បីអភិវឌ្ឍយុវជនដែលមានលោកតេសដារីជាតំណាងបាននាំយកអំណោយជាសម្លៀកបំពាក់សម្រាប់ថ្វាយបង្គំមកចែកជូនបងប្អូនខ្មែរអ៊ីស្លាមស្រុកកណ្ដៀងនិងក្រុងពោធិ៍សាត់ចំនួន500នាក់ក្នុងការរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននាំមកនូវសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យក្នុងនោះក៏មានវិស័យសាសនាអ៊ីស្លាមផងដែរលោកបានបញ្ជាក់ជូនថាក្នុងខេត្តពោធិ៍សាត់មាន6សាសនាដែលសាសនាទាំងអស់នោះកើតនៅក្នុងថ្ងៃតែមួយគឺថ្ងៃ7មករាឆ្នាំ1979ក្នុងនោះព្រះពុទ្ធសាសនាមាន199វត្តសាសនាអ៊ីស្លាម122កន្លែងគ្រិស្តសាសនាមាន122កន្លែងមហាយានវៀតណាម6កន្លែងចិនកុងស៊ីអ៊ីម2កន្លែងនិងបាហៃសាសនា1កន្លែងលោកបានបញ្ជាក់ថាគ្រប់សាសនាទាំងអស់ស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងក្រោមដំបូលសន្តិភាពដូចនេះយើងប្រាជ្ញារួមគ្នាថែរក្សាសន្តិភាពនេះឲ្យបានគង់វង្សយូរអង្វែងប្រយោជន៍កូនចៅយើងជំនាន់ក្រោយក្រោយទៀតសម្លៀកបំពាក់សម្រាប់ថ្វាយបង្គំចែកជូនបងប្អូនខ្មែរអ៊ីស្លាមស្រុកកណ្ដៀងនិងក្រុងពោធិ៍សាត់ចំនួន500នាក់ក្នុងនោះសម្រាប់ស្ត្រី250កំភ្លេនិងសម្រាប់បុរស250កំភ្លេ